សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទជួបជាមួយនឹងខ្ញុំសាជាថ្មីបាទវីដេអូនេះដែរគឺខ្ញុំនឹងលើកយកក្បាច់សៀកមកស្និតទៀតដើម្បីធ្វើការសម្ដែងចែកជូនដល់បងប្អូនទស្សនាកំសាន្តបាទសៀកមកក្បាច់នេះនៅពេលដែលខ្ញុំសម្ដែងគឺច្បាស់ជាធ្វើឲ្យបងប្អូនទស្សនាទៅគឺរន្ធត់ព្រឺព្រួចអាចនឹងញាប់ផ្លោកក៏ថាបានដែរបាទហើយជាចង់ដឹងឲ្យសៀកដែលខ្ញុំសម្ដែងមកក្បាច់នេះវារន្ធត់ញាប់ញ័រយ៉ាងណានោះបន្តិចទៀតជួបជាមួយនឹងការសម្ដែងរបស់ខ្ញុំទាំងអស់គ្នាអូខេប៉ុន្តែមុនខ្ញុំសម្ដែងសូមជួយចុច Subscribe ខ្ញុំម្នាក់មួយមកបងប្អូនបាទរួចដាក់សញ្ញាកណ្ដឹងអូខេហើយជាចង់ដឹងខ្លាំងហើយថាការសម្ដែងសៀករបស់ខ្ញុំដែលរន្ធត់ព្រឺព្រួចយ៉ាងណានោះអញ្ចឹងសូមតាមដានទាំងអស់គ្នាឥឡូវនេះខ្ញុំមានក្រដាសសមួយសន្លឹកបាទហើយខ្ញុំបន្តិចទៀតធ្វើឲ្យក្រដាសសមួយសន្លឹកហ្នឹងគឺហោះបានបាទខ្ញុំនឹងប្រើវីតាមីនឲ្យវាហោះហោះលេងជុំវិញនឹងមកបាទអញ្ចឹងបងប្អូនកុំតន់អាលដូទៅណាបាទនៅតាមដានទស្សនាការសម្ដែងសៀករបស់ខ្ញុំវីដេអូមួយនេះឲ្យជាប់បាទអូខេនេះគឺជាដាសអត់ទេបាទចាំមើលខ្ញុំធ្វើឲ្យវាហោះបាទហោះភ្លាមហើយបងប្អូនអូហើយអស់ហើយបងប្អូនហេអស់ហើយហេខ្ញុំជាវាទៅណាគឺទៅណាណាហេអូបកកាមេរ៉ាឡើយអូអស់ហើយបងប្អូនហេបាទអូអូអស់ឡើយមែនទេបងប្អូនកដាសអស់ហេដាក់យកមានអីទេបាទអូហើយអូខេបាទការដៃសៀករបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងបាទអត់មានអីទេបាទហើយសូមអធិស្ឋានផងបាទនៅពេលដែលការម្ដែងរបស់ខ្ញុំនេះកន្លែងនេះខ្ញុំឆ្កោងហើយខ្ញុំក៏ហាក់គាត់ថាធ្វើការសម្ដែងហើយនឹងគឺចង់ក្នុងការនិយាយបែបកំ plaign ឲ្យបងប្អូនមើលកំសាន្តហើយនឹងបានសាច់រីករាយតែប៉ុណ្ណឹងបាទហើយខ្ញុំនឹងធ្វើវីដេអូបែបកំ plaign កំ plaign ឬក៏វីដេអូ funny ផ្សេងផ្សេងទៀតដើម្បីចែកជូនដល់បងប្អូនទស្សនាកំសាន្តកុំឲ្យចង់និយាយថាពេលដែលបងប្អូនធ្វើការងារហត់អីចឹងបានមើលវីដេអូខ្ញុំមកកំ plaign កំ plaign ចឹងទៅដើម្បីជាការកាត់ផ្សាយនៅការហត់ហត់នៅរកការបំពេញការងារបាទអញ្ចឹងខ្ញុំមកជួយតែមានសូមឲ្យបងប្អូនអាចដែលបានទស្សនាវីដេអូរបស់ខ្ញុំនៅថ្មីគឺចុច Subscribe ខ្ញុំម្នាក់មួយបាទខ្ញុំនឹងធ្វើវីដេអូផ្សេងៗទៀតអូខេខ្ញុំក៏បានសូមជម្រាបលាបាទនេះវីដេអូក្រោយ